បាទសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំចង់បង្ហាញបទពិសោធន៍ថ្មីមួយទៀតបាទបងប្អូនភាគច្រើនដែលគាត់ជួបប្រទេសបាទទាក់ទងជាមួយនឹងការដូរស្លាប DJI Mini 3 Mini 3 Pro Mini 4 Pro ហ្នឹងបាទគាត់ដូរស្លាបហើយគាត់ថាផុសទៅញ័រប៉ះពាល់ដល់កាមេរ៉ាដោយសារដ្រូនហើយវាមានបញ្ហាបោម៉ូទ័រអញ្ចឹងដូចដ្រូនមួយនេះវាបោម៉ូទ័រតិចក៏ធ្វើឲ្យដៃស្លាបរបស់យើងហ្នឹងវាញ័រដែរបាទហ្នឹងក៏នេះញ័របាទកន្លែងគល់នេះមួយទៀតកន្លែងគល់ដៃរបស់វាអ្នកខ្លះគាត់ធ្លាក់បាក់អាគល់ហ្នឹងក៏ធ្វើឲ្យញ័រដល់ gimbal ដែរហើយបញ្ហាមួយទៀតគឺជ័របាទកន្លែងជ័រគៀននេះវាមានដាច់មានអីចឹងក៏ធ្វើឲ្យ gimbal យើងញ័រដែរបាទហើយអ្វីដែលជាចាប់មួយទៀតគឺបងប្អូនយើងភាគច្រើនគាត់លេងអត់មាននេះទេបញ្ហាអត់មានខូចខាតទេតែគាត់ដូរស្លាបទៅគាត់អត់យល់ពីការដូរស្លាបបាទហ្នឹងហើយឃើញតែថ្មីដូចគ្នាក៏ដាក់ទៅអត់ត្រូវទេអញ្ចឹងធម្មតាមកថង់របស់វាមានមួយគូលេខដូចគ្នាអញ្ចឹងបងប្អូនអាចមើលចំណាំដែរនេះដើម្បីកុំឲ្យមានបញ្ហាថ្ងៃក្រោយពេលយើងដូរស្លាបទៅវានៅញ័របងប្អូនអាចមើលលេខកូដបាននេះធម្មតានៅលើស្លាបវាមានលេខកូដនេះឃើញទេវាមានលេខ60 30 F2 អាហ្នឹងដូចគ្នានេះ F2 បាទខាងលើ F3 F3 បាទហ្នឹងហើយអញ្ចឹងគាត់តែលេខខុសគ្នាហ្នឹងធ្វើឲ្យទម្ងន់ស្លាបរបស់យើងក៏វាខុសគ្នាវាអត់ balance វាអត់មានតុល្យភាពអញ្ចឹងធ្វើឲ្យម៉ូទ័ររបស់យើងញ័របាទដោយខាងនេះអីដូចគ្នាទេបាទនេះស្លាបថ្មីគេមកគូមកដូចជាបាទនេះ F6 នេះខាងនេះ F6 បាទអញ្ចឹងវាដូចគ្នាអញ្ចឹងវាយើងម៉ូទ័រដើរទៅវាអត់បោអីទេវានៅស្មើស្អាតកាលណាយើងដូរស្លាបអត់មើលអាលេខហ្នឹងគឺធ្វើឲ្យដ្រូនញ័រដល់ gimbal នេះជាបញ្ហាដែលបងប្អូនភាគច្រើនធ្លាប់ជួបប្រទេសបាទជួបច្រើនមែនតើចាំបងប្អូនពេលដូរស្លាបបងប្អូនធ្វើតាមវិធីសាស្ត្រនេះទៅពេលដូរយើងមើលលេខដូចគ្នាបាទយើងដាក់ទៅវាអត់មានបញ្ហាដល់ការញ័រដល់ gimbal បាទអញ្ចឹងវីដេអូបន្តខ្ញុំបង្ហាញការតេស្តនៅពេលយើងស្លាបខុសគ្នាតើវាញ័រកម្រិតណាបាទស្លាបនៅខាងឆ្វេងបាទនេះស្លាបឆ្វេងបើយើងរាប់អានោះវាខាងឆ្វេងអានេះជាម៉ូទ័រឆ្វេងមុខបាទណាបើយើងមើលពីមុខចុះវានៅខាងស្ដាំបើយើងមើលពីក្រោយអានោះនៅខាងឆ្វេងហ្នឹងគឺតាមភាសាបច្ចេកទេសគឺម៉ូទ័រខាងឆ្វេងមុខបាទស្លាបនេះគឺអត់បញ្ហាទេតែបញ្ហាតាមម៉ូទ័រវាបោវាធ្វើញ័របាទមើលតែ gimbal ឡើងញ័រទៅទីធ្វើឲ្យលោកបើខាងនេះវិញម៉ូទ័រអត់អីទេតែបញ្ហាស្លាបបាទស្លាបវាខុសលេខគ្នាវាធ្វើឲ្យញ័រដែរបាទឥឡូវវីដេអូបន្ទាប់ខ្ញុំដូរស្លាបហើយវាត្រូវលេខរបស់វាតែវានៅញ័រទៀតបាទបងប្អូនតាមទស្សនារបស់ខ្ញុំបាទឥឡូវខ្ញុំដូរស្លាបដាក់ប្រភេទស្លាបនេះតែអានេះប្រើហើយស្លាបមកទឹកទេតែក៏វាអត់មានឆែបមានអីទេក៏តែវារៀងឆ្កូតណាបាទនេះលេខដូចគ្នាបាទលេខពួក 3S 60 30F បាទអញ្ចឹងពីរដូចគ្នាជាងខ្ញុំដូរហើយបាទចាំមើលវាមានញ័រអីទៀតអត់មួយទៀតបាទស្លាបសំខាន់មានតម្រងដូចគ្នាលេខកូដដូចគ្នាវាករណីថាខាងចុងស្លាបនេះវាមានដាច់ពណ៌តក្រូចជ័រទន្ទន់ហ្នឹងបើមានមួយដាច់បងប្អូនអាចបដាច់មួយទៀតទៅយើងយកជ័រតក្រូចនេះចេញមួយទៀតបានវាស្មើគ្នាបើមានទាំងពីរទៅអត់ទាំងពីរដើម្បីឲ្យស្លាបវាមាន balance ណាបាទវាអត់ញ័រហ្នឹងហើយបាទនេះដូរទៅហើយឃើញទេតែកាលណាវាត្រូវលេខកូដរបស់វាហើយម៉ូទ័ររបស់យើងអត់បោគឺវាវិលស្មើបាទអត់វាអត់ញ័រដល់ម៉ូទ័រទេតែ gimbal គឺវានៅនឹងដល់ទេណាបាទអាហ្នឹងគឺកលិះបន្តិចទៅធ្វើបងប្អូនយកបុគ្គលិកវាគឺថាយើងដូរស្លាបថ្មីហើយនៅតែមានបញ្ហាអញ្ចឹងដល់ពេលដូរស្លាបថ្មីតែវាមានមកកញ្ចប់ទាំងវាមានលេខកូដដូចគ្នាអញ្ចឹងដូរមកដល់មកគូបងប្អូនកុំដាក់ឆ្លាស់វាច្រឡំគ្នាអញ្ចឹងអត់មើលលេខកូដធ្វើឲ្យត្រូវយើងហោះអត់ព្រោះវាប៉ះពាល់ឲ្យយើងមើលបាទឥឡូវខ្ញុំតេស្តម៉ូទ័រមួយឥឡូវម៉ូទ័រមួយខាងមុខនេះវារសារវាបោព្រោះយើងដាក់ស្លាបថ្មីលេខកូដដូចនេះក៏វានៅតែបោដែរនេះវាត្រូវការជួយម៉ូទ័របាទទៅអត់ញ័រពណ៌ម៉ូទ័រខាងស្ដាំនេះបាទឥឡូវខ្ញុំធ្វើការជួយរកហើយបាទវាឡើងញ័របាទខាងឆ្វេងដូរស្លាបឲ្យត្រូវលេខបាទហើយខាងស្ដាំយើងជួយដូរម៉ូទ័របាទស្លាបថ្មីបាទជាមួយពីបកញ័រទេបាទនៅនឹង
កាលណាយើងដាក់ស្លាបខលលេគឺធ្វើឲ្យវាមើលញ័រប្របាទថតបាទទៅលោកទៅនឹងទៅលោកអូខេហើយបាទចឹងរាល់បញ្ហាឬនៅបងប្អូនមានការជួយប្រូ DJI ទៅទៀតពួកអាចតតជាមួយនឹង page DJI ទៅនៅក្នុងបាទសូមអរគុណ